ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាកូនកំឡោះអស់ហើយនៅតែស្វីតទៀតកំរខឃើញលោកប្រៀបសវត្តទំលាយអារម្មណ៍បែបនេះណាដោយពលថាសក្តីសុខគ្រួសារគឺស្នាមញញឹមបញ្ចាំមួយឃ្លានេះពេចហ្វែនហ្វែនចូលខមមិនប្រៀបថាចាសកាលពីថ្ងៃទី 6 ខែធ្នូឆ្នាំ